ចង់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 ហើយចាប់អាត្មាដាក់គុកថាអាត្មានឹងគុកតែខ្លាំងអស់ចាប់អាត្មាដាក់គុកអស់5ខែ2ថ្ងៃដោយអយុធធរនេះចូលអាត្មាដាក់គុកខ្លាំងឲ្យឥឡូវនេះប្រសុំអ្នកគុកខ្លាំងនេះមកសួរឲ្យច្បាស់ហ្នឹងដើម្បីធ្វើការយើងមិនអាចណាបណ្តោយទៅហៅតាមទីតនពីទេអង្គើដែលមានទោះបីមិនបែកខ្លាចទៅជាអង្គើអត់ទោះបីអីអញ្ចឹងអាត្មាទេអញ្ចឹងសូមឲ្យបាជាប្រុសផ្នែកកំណត់ការឲ្យសូមឲ្យឆ្លាក់តិចតិចអូអូអូអត់បានអត់បាននេះទេយំខាងព័ត៌មានណាដែរមកយកព័ត៌មានឯងថតបាត់ថតទៅហូបវិញទៅអូចាំអូយ៉ាអូយ៉ាអូយ៉ាអូខេ please man please man ខ្ញុំមកមកណាដែរកូនចាំទៅយកអត់មានលេខទៅណាដែរយើងធ្វើការដើម្បីប្រទេសជាតិយើងហើយសង្គមយើងមិនអាចឲ្យជន់ខុសខ្លួនជន់មកធ្វើឲ្យខុសសាសនាយើងទេហើយសូមឲ្យតាក់តងស្មតកិច្ចតាក់តងស្មតកិច្ចអាអញ្ញាធរខណ្ឌមកជាបន្តដើម្បីរកតែមកអត់